ហើយមានការប្រកួតនៅក្នុងប្រទេសជប៉ុនលើកប្រមួយបាទគឺហាការុមីសនុជាប់នៅប្រកាន់រេស្វ័យរៀងបញ្ជូនឡើងមកលើតុបបន្តិចសិនបាទប្រមួយបាទទៅទៀតហើយជាប់នៅមីសនុកីឡាករអន្តរជាតិជប៉ុនលើកមកកណ្ដាលយ៉ាងម៉េចដែរមានឱកាសហត់បង្គោលទីទាំងអស់លោកក៏រស់នៅកម្ពុជាយើងគឺ6ឆ្នាំហើយមីសនុនេះបាទក៏ជាកីឡាករជប៉ុនដែរតែបញ្ជូនឡើងមកលើម្ដងទៀតបាទជាប់ជាមីសនុ ឆ្នាំដែរបាទគឺ2000បាទគឺ156ឆ្នាំមានឱកាសយ៉ាងម៉េចដែរចូលទីទៅហើយទេអូខូនែលពេលនេះប្រខាន់រេស្វាយរៀងដែរជាក្រុមប្រចាំផ្ទះបាទគឺនាំមុខទៅលើបាទគឺភ្នំពេញក្រៅអតែបន្តិចទុកមួយទៀតអូមីសនុទេបាទមីសនុនេះលេខ6បាទលេខ6បាទលេខ6បាទកីឡាករបាទលេខ6បាទមីសនុបាទគាត់អបអរសាទរប៉ុន្តែ បាទយូដៃអូកាវ៉ារួចមកខាងក្រោមវិញសិនបាទបោះមកខាងស្ដាំបាទសាជាថ្មីតែបច្ចេកនេះអូកូនែលយូដៃអូកាវ៉ាបាត់ឡាមកខាងលើគ្រប់ក្រុមបាល់វិញម្ដងសម្រាប់ប្រកាន់នេះស្វ័យនាងបច្ចេកនេះត្រង់នេះបច្ចេកបាទលេងបន្តទៀតមានចំនួនតិចទៅជាបន្តទៀតណេតូណេតូកម្មន្តិតល្អបន្តិច6នឹង2019បាទហើយឆ្នាំ2016បាទ បាទខ្ញុំខ្ញុំនិយាយលេងទេទស្សនិកជនឬក៏វាប៉ះពាល់អារម្មណ៍ដល់ពុកម៉ែបាទទាត់ផ្ដាច់ឡើងមកខាងលឿនឆាប់បាល់បានសាច់ទៅពីមីសនុគឺអត់ផុតពីខ្សែការពីរបស់ភ្នំពេញក្រោនបច្ចេកទេសទៅបន្តទៀតឱកាសគ្រប់គ្រងចេញពីស្លាប់ខាងស្ដាំរបស់ប្រកាន់លេខស្វ័យរៀងទាញត្រង់នេះយ៉ាងណាទីបោះចូលមកខាងក្នុងក៏បាទបោះឡើងមកខាងលើលេខទី28ពីមីសនុត្រង់នេះបាល់ចេញទៅខាងឆ្វេង ខ្ញុំបញ្ជាក់គ្នាបន្តទៀតរុញមកខាងក្រៅវិញឲ្យសារ៉េតគ្រីយាសារ៉េតគ្រីយាផ្ទះបន្តិចសិនមីសនុមីសនុទៅមុខមនុស្សគ្រីយាលោកមួយសិនមីសនុ2001បាទ2001 26មួយឆ្នាំហើយមានឱកាសខ្លីៗលើកមកឲ្យភ្នំពេញក្រោនយ៉ាងមិនអាចជាប់អស់ម្ដងទាត់ផ្ដាច់ចេញមួយទៀតដោយមីសនុ ចាំឲ្យក៏លោកទៅវិញកុំបានមីសនុបាទទាត់ចេញកីឡាករហីការុមីសនុនេះឃើញទេផ្លាតអូសដេសដេតយ៉ាងម៉េចទៅដំតបដាច់ឡើងមកខាងលើបាទបន្តបន្តិចពីមីសនុឱកាសត្រង់នេះអត់តារេតគ្រីយាសារេតគ្រីយាបញ្ជូនមកខាងស្ដាំឲ្យ មីសនុមីសនុទាញអត់ផុតទេក៏គ្រប់គ្រងបាល់សារ៉េតគ្រីយាសារ៉េតគ្រីយាមីសនុមីសនុឱកាសមិនរតនៈបន្តមកមីសនុមីសនុកឹបបន្តិចខ្លីៗមកប្រកាន់ឫស្វ័យរៀងមីសនុចាប់បាល់បានខ្លីៗឲ្យទៅមីសនុមីសនុទម្លាក់ហើយបាទលើបាទស៊ូស៊ុនទីបាទខ្លីៗមកក្រោយតែមិនមិនក៏មានការផ្លាស់ប្តូរច្រើនដូចជាប្រតិវ៉ាលេខ13សួនសវណ្ណសួនសវណ្ណតក់ឡើងមកលឿនមីសនុបាទកាត់មកបានតែម្ដងខ្ជិលជើងមួយសិនអត់ទៀតទៅមួយទៀត
đám lược bằng plau chô tư khăn bỏ ốc cửu thân á ọt tuôn tân á chung ai tết ta cả kì ô xe ốt tò mà mì dân ốc dì dếp bỏ chô tư xa chết mấy ọt tuôn tân á chung ai ta cả kì ô xe rồi màu khả sạm ở mì dân ốc chất lô mùi bì dân mì dân ốc áo màu xà rết kì giá xà rết kì giá áo tử mì dân ốc xà rết kì giá nơi tập bì đề tì tì bà khlay khlay xà rết kì giá chẳng nơi nơi thằng hạt tất tìm ở phây ní cứ cả bà cuộc màn bằng chọc đằng hai cứ man of the match.